YouTube monetize នៅក្នុងនេះបាទដាក់ថា channel remind eligible for monetization មានន័យថា ineligible នឹងមានន័យថា channel នឹងវាអត់វាអត់តន់សមស្របជាមួយនឹងការរលុយអញ្ចឹងណាអញ្ចឹងវាប្រាប់ថា channel របស់លោកអ្នកនឹងគឺវាមិនសមស្របសម្រាប់ការរលុយជាមួយ YouTube ទេអញ្ចឹងបើសិនជាយើងទោះយើង channel ថ្មីក៏ដោយ channel ចាស់ក៏ដោយ តើតោងការស្នើសុំ monetize អានេះវាចាញ់បែបនេះដោយសារ channel នេះគឺធ្លាប់មាន monetize ហើយវាដាច់វិញអញ្ចឹងណាអញ្ចឹងវាមានលក្ខខណ្ឌរបស់វាពីក្រោមបងប្អូនមើលហ្នឹងណា Khang YouTube nung ke prab yeung ane da review yeung nung ne da phrap yeung tha channel bos yeung ot som srob ro loy nung vie prab vie oy tamrong yeung appeal chang tamrong appeal nung ti 1 keu ne vie da tha ane ne vie phrap chang na ti 1 vie oy yeung appeal che lakkhana video oy yeung thot video prab pi mul het vie chang na prab mul het tha channel bos yeung nung vie mon som tha mon aich ro loj ban chang yeung phrap pi mul het phsei phsei btop mao yeung ko poh video nung te kan YouTube nung hai yeung copy link bos phnya oy vie teu ti 2 keu oy yeung apply ni apply kolai ni tae a ti 1 a ti 2 yeung apply hai tae vie ot chuap do ani chang nyom ban apply hai vie dak tha rohot dol thngai na na you can reapply ແລະដល់ថ្ងៃដល់ខែ9ខែ8ខែ9មិនអាចអាប់ឡាយម្ដងទៀតបានអញ្ចឹងវា3ខែបានអាចអាប់ឡាយបានទៀតអញ្ចឹងវាអត់មានទម្រង់អីទេអញ្ចឹងយើងប្រើទម្រង់ទី3ទម្រង់ទី3អត់មានក្នុងនឹងទេបន្ទាប់ពីយើងអាប់ឡាយអស់ហើយនៅដល់អត់ជាប់ទៀតយើងអាប់ឡាយតែម្នាក់ មានន័យថា hello YouTube team hello YouTube team my YouTube channel complete 4000 ម៉ោង ហើយ នឹង ដំណើរការ គ្រប់ រយៈពេល 12 ខែ អញ្ចឹង វា បាន វិខេ subscribe ហើយ អញ្ចឹង YouTube channel របស់ ខ្ញុំ វា នៅ តែ review ចាប់ ដើម review នៅ review ដដែល រយៈពេល ជា ច្រើន សប្តាហ៍ មក ហើយ ឬក៏ មួយ សប្តាហ៍ កន្លង មក វា នៅ តែ អត់ បាន monetize អញ្ចឹង ខាង ក្រោម ដាក់ ថា សូម ឲ្យ YouTube នឹង ជួយ ឆែក មើល channel របស់ ខ្ញុំ ផង ហេតុ អី បាន monetize អត់ បាន អញ្ចឹង អញ្ចឹង channel របស់ យើង នោះ យើង copy URL channel នេះ here URL channel នេះ channel នេះ អញ្ចឹង ណា អញ្ចឹង នេះ ពីង លើ មក អញ្ចឹង copy ប៉ណ្ណឹង មក យក មក ផាស់ កន្លែង នេះ មក អា នោះ ក្នុង ករណី ដែល យើង apply អស់ ហើយ វា នៅ តែ អត់ បាន មាន ធ្វើ អញ្ចឹង លក្ខណៈ feedback ទៅ វា អញ្ចឹង មក ដល់ កន្លែង នេះ យើង គ្រាន់ តែ ចុច ចេះ ហើយ យើង ចង់ ឲ្យ វា ផ្ដល់ ព័ត៌មាន មក យើង វិញ តាម ណា តាម mail អញ្ចឹង យើង click កន្លែង នេះ មក បាន បាន ឲ្យ ប្រាប់ យើង ក្នុង mail វិញ អញ្ចឹង ចុច send okay report send thank you តែ ប៉ុណ្ណឹង តែ គេ ចប់ ហើយ អត់ មាន អី ទៀត ទេ អញ្ចឹង អា នេះ ជម្រើស ទី 3 ជម្រើស ទី 1 យើង apply ធម្មតា ជម្រើស ទី 2 យើង apply តាម រយៈ video ជម្រើស ទី 3 យើង apply តាម រយៈ feedback ដូចតែ ខ្ញុំ ប្រាប់ អញ្ចឹង ណា បាទ អរគុណ ច្រើន បងប្អូន អរគ្នា មាន តែ ប៉ុណ្ណឹង ទេ video ហ្នឹង